ក្រុមហ៊ុន Penwood Group បានបង្កើតឡើងនៅឆ្នាំ2005ដោយចាប់ដើមពីគម្រោងមួយរហូតមកដល់សប្តាហ៍ថ្ងៃមានគម្រោងជាង30គម្រោងបានចូលរួមយ៉ាងសកម្មនៅក្នុងការថែទាំបរិស្ថានជាពិសេសនៅតាមបរិស្ថាននៅតាមគម្រោងបោះបរិយានីមួយៗយើងតាមតាមឈើគ្រប់ប្រភេទនិងមានសួនលម្អបៃតងជាច្រើនដែលផ្ដល់នូវភាពស្រស់ស្រាយនិងបរិយាកាសរស់នៅប្រកបដោយសុខភាពនៅក្នុងគម្រោងសម្រាប់លើកកម្ពស់ភាពទីក្រុងស្អាតនៃប្រទេសកម្ពុជាផងដែរផឹកទឹកនឹកដល់ប្រភពបើបានជួបមលប់នឹកដល់អ្នកដាក់នេះជាប្រយោគដែលជាប់នៅក្នុងគំនិតស្ថាបនិកក្រុមហ៊ុនពេញហួតដែលបានចាប់កំណើតឡើងនៅទឹកដីស្រុកស្រីសន្ធរខេត្តកំពង់ចាមនេះចំពោះបរិស្ថាននៅទីនេះគឺខ្ញុំចាប់អារម្មណ៍អំពីការលើករបស់តំណាងក្រុមហ៊ុនបរិយាពេញហួតគឺអ្វីដែលក្រុមហ៊ុនបានជោគជ័យរហូតដល់សាខា30ជាងមិញនេះគឺអតិថិជនគឺបានចូលចិត្តបរិយាពេញហួតដោយសាររឿងបរិស្ថាននឹងផងបាទមានសួនលម្អតាក់ទាញចាប់អារម្មណ៍ដែលជាគំនិតចូលរួមក្នុងការថែរក្សាបរិស្ថានហើយនឹងការចូលរួមកសាងមិត្តផលក្នុងវត្តអារាមការធ្វើផ្លូវធ្វើព្រះវិហារជាច្រើនទៀតធ្វើឲ្យក្រុមហ៊ុនមានការរីកចម្រើនថ្ងៃនេះក៏មានបុគ្គលិកប្រមាណជាជាង200នាក់ដែលបានចូលរួមសម្រាប់ការរៀបចំនៅកម្មវិធីនៅក្នុងថ្ងៃនេះគឺនាងខ្ញុំគិតថាជាកម្មវិធីមួយដែលល្អចាពីព្រោះថាជាលើកទី1ចាសម្រាប់រូបនាងខ្ញុំតัวក៏ជាលើកទី1ចាសម្រាប់ក្រុមហ៊ុនពេញហ៊ុនក្រុមចាដែលយកបានចុះមកដាំដើមឈើចានៅក្នុងស្រុកស្រីសន្ធរខេត្តកំពង់ចាមនេះចាចំពោះរូបខ្ញុំគឺមានចំណាប់អារម្មណ៍សប្បាយខ្លាំងព្រោះឯងជាលើកទី1របស់ខ្ញុំដែលខ្ញុំបានចូលរួមបង្កើនការដាំកូនឈើនិងការថែរក្សាបរិស្ថានហើយក៏វាចំជាថ្ងៃទិវាបរិស្ថានជាតិនិងបរិស្ថានពិភពលោក